សមាជជនជាទីគោរពលោកអបអនិយរដ្ឋមន្ត្រីជាសភារដ្ឋមន្ត្រីក្រសួងរៀបចំដណ្ដីនគររូបន័យកម្មនិងសំណងបានបញ្ចេញរបាយការណ៍ដូចថាដីព្រៃលិចទឹកដែលត្រូវបានទុនត្រៀននៅជុំវិញបឹងទន្លេសាបជាង40 000ហិកតាត្រូវបានដកហូតរលាប់មកវិញហើយក្រោយពីបានចាត់ត្រួតពិនិត្យនិងអនុវត្តតាមប័ណ្ណបញ្ជាប្រមុខរដ្ឋាភិបាលអរិយ៍២73សប្ដាហ៍មកនេះ ដីព្រៃលិចទឹកដែលត្រូវបានទន្ទ្រាននៅខេត្តចំនួន6ជុំវិញបឹងទន្លេសាបសរុបជាង40000ហិកតាត្រូវបានរាយការណ៍ថាភិបាលដកហូតត្រឡប់មកវិញបន្ទាប់ពីចុះត្រួតពិនិត្យនឹងអនុវត្តប័ណ្ណបញ្ជាប្រមុខរដ្ឋភិបាលរយៈពេល73សប្តាហ៍មកនេះនេះបាទតាមរបាយការណ៍របស់លោកឧបនិការរដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ដែលបានបណ្ដាញព័ត៌មាន Fresh News ទៅបាននៅក្នុងរសៀលថ្ងៃទី17ខែធ្នូឆ្នាំ20 ២០២១របាយការណ៍បានដឹងថាក្នុងការអនុវត្តប័ណ្ណបញ្ជារបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជារយៈពេជិត3សប្ដាហ៍មកនេះមានព្រះជាប្រອບចំនួន9494ក្រសាននៅក្នុងខេត្តចំនួន6បានប្រគល់ដីព្រៃលិចទឹកដែលខ្លួនបានទន្ទ្រាននៅจังหวัดបឹងទន្លេសាបចំនួន4409.88ហិកតាជូនដល់រាជរដ្ឋាភិបាលវិញនៅថ្ងៃទី16ខែធ្នូឆ្នាំ2021 ប្រជាពលរដ្ឋខេត្តចំនួន6ដែលប្រកុលដីដែលខ្លួនបានទន្ទ្រាននេះរូមមានខេត្តកំពង់ឆ្នាំងមានប្រជាពលរដ្ឋ6076គ្រួសារប្រកុលដី25580.16ហិកតាខេត្តពោធិ៍សាត់មានប្រជាពលរដ្ឋ37គ្រួសារប្រកុលដី102.40ហិកតាខេត្តបាត់ដំបងមានប្រជាពលរដ្ឋ909គ្រួសារប្រកុលដី3074.60ហិកតាខេត្តបន្ទាយមានជ័យមានប្រជា ព្រះរាជបរត646កុរសាប្រកុលដី3544.70ហិកតាខេត្តស িম រៀបមានព្រះជិបរត999កុរសាប្រកុលដី2051.38ហិកតាខេត្តកំពង់ធំមានព្រះជិបរត979កុរសាប្រកុលដី5756.64ហិកតាសូមបញ្ជាក់ថាសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី28 ការវិទ្យាការឆ្នាំ2021បានចេញប័ណ្ណបញ្ជាយ៉ាង្មឹងម៉ាត់មួយឲ្យក្រសួងស្ថាប័នពពាន់និងអភិបាកខេត្តជាប់បឹងទន្លេសាបត្រូវធ្វើការទប់ស្កាត់និងប្រក្របជីបន្ទាន់ចំពោះការលួចកាប់ព្រៃលេខទឹកនិងវាទីយកដីនៅតាមបឹងទន្លេសាបជាពិសេសនៅខេត្តកំពង់ឆ្នាំងតែម្ដងប័ណ្ណបញ្ជារបស់សម្ដេចឯកឧត្តមហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីរាជបណ្ឌិតសភាកម្ពុជាដឹកនាំដោយលោកបណ្ឌិតសុកទូចបានចុះសិក្សាស្រាវជ្រាវនៅបឹងទន្លេ សពដែលរកឃើញអំពីបញ្ហាកັບឈើនិងទុនត្រៀនយកដីព្រៃលិកទឹកយ៉ាងអនាធបត័យគួរឲ្យព្រួយបារម្ភជាពិសេសខេត្តកំពង់ឆ្នាំងនិងត្រូវមានការដោះស្រាយជាបន្ទាន់សម្តេចឯកឧត្តមបានអនុញ្ញាតឲ្យលោកដំស្នេហសុខាមេបញ្ជាការកងរឹកអព្ភ័ឋលើផ្ទៃប្រទេសប្រោរប្រាសកម្លាំងថ្មើរជើងទាំងជើងទឹកនិងអូធំពេកកច្ចាត្រួតពិនិត្យជាបន្ទាន់ដោយបារម្ភក្រែងទឹកស្រោចអាចនឹងមានការដាំដោះនៅលើដីបឹងទន្លេសាបដែលមានការទុនត្រៀននោះ សម្ដេចបានស្នើដល់លោកអោមចន្ទទៀងប្រធានអង្គភាពប្រចាំអាਂភិលពុករលួយដឹកនាំកម្លាំងដើម្បីចុះស្រាវជ្រាវរកមន្ត្រីណាខ្លះដែលមានការពាក់ព័ន្ធជាមួយនឹងការកាប់ទន្ទ្រានយកដីបឹងទន្លេសាបនេះដើម្បីរៀបចំសំណុំរឿងបញ្ជូនទៅតុលាការតាមប្រកបតូចទាំងអស់ មកដល់ពេលនេះមានមន្ត្រីជាន់ខ្ពស់ថ្នាក់មូលដ្ឋាន២នាក់ត្រូវបានខាត់ខ្លួនដោយអង្គភាពប្រជាអំពើពុករលួយហៅកាត់ថា ACU ក្នុងនោះរួមមានលោកឧក្ដម្បស្នេត្រីសុសោជិតស្នងការរងខេត្តកំពង់ឆ្នាំងនិងលោកវរៈស្នេយឯកៅណរុននាយការ្យាឡ័យអន្តរកម្មនៃស្នងការដ្ឋានគរបាលខេត្តកំពង់ឆ្នាំងបន្ទាប់ពីបញ្ចប់ការស៊ើបនោមពពន់ការកាន់កាប់ប្រិយលេខទឹកនៅតំបន់៣ក្នុងស្រុកកំពង់ឡែងខេត្តកំពង់ឆ្នាំងដែលជាតំបន់ហាមខុតនៃការកាប់ទន្ទ្រៃ